បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទ Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអរគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បាទអញ្ចឹងបើសិនជាបងប្អូនចង់សិក្សាពាក់ព័ន្ធនឹង YouTube បងប្អូនអាចចូលមកកាន់ Channel សមាគមកម្ពុជាបន្តមកទៀតសូមមើលទំព័រទី1បាទជា Home របស់ខ្ញុំអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញបងប្អូននេះគឺជា channel របស់ខ្ញុំទាំងអស់តែម្ដងបាទនេះជា channel របស់ខ្ញុំហើយខាងក្រោមនេះគឺជា channel ដែលជាគ្រូបង្រៀនផ្នែក YouTube បាទងាយស្រួលដល់បងប្អូននេះដែលចង់សិក្សាពាក់ព័ន្ធនឹង YouTube បាទអញ្ចឹងគឺជាគ្រូដែលខ្ញុំណែនាំសម្រាប់បងប្អូននេះដែលគាត់គឺជាអ្នកដឹកនាំក៏ដូចជាចែករំលែកផ្នែក YouTube ផងដែរអញ្ចឹងបងប្អូនអាចចូលសិក្សាបានបើសិនជាក្រៅពី Channel សមាគមកម្ពុជាបងប្អូនអាចសិក្សាជាមួយគ្រូផ្សេងទៀតដើម្បីយកបទពិសោធន៍បន្ថែមទៀតបាទឯខាងក្រោមគឺជាសមាជិករបស់សមាគម YouTube កម្ពុជាបាទគឺជាសិស្សរបស់ខ្ញុំដែលសិក្សាជាមួយខ្ញុំដែលយកនៅ consultant របស់ខ្ញុំជាមួយគាត់បាទច្រើនហើយបងប្អូនអាចចូលមកកាន់កន្លែង channel នេះនឹងទទួលបានហើយបងប្អូនអាចជ្រើសរើសកន្លែងនេះណា all channel បងប្អូនអាចរើសបានបាទពាក់ព័ន្ធនឹងគ្រូបរិញ្ញាគឺវាបង្ហាញតែគ្រូបរិញ្ញាទេបាទហើយពាក់ព័ន្ធនឹងសមាជិកគឺបង្ហាញរាល់សមាជិកទាំងអស់តែម្ដងបាទទាំងអស់នេះគឺជាសមាជិករបស់ខ្ញុំបាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញនៅ channel ចំនួន7បាទ2 4 6 7សម្រាប់បងប្អូនអរគ្នាដែលទទួលបានភាពជោគជ័យនៅលើវិស័យ YouTube ទាំងអស់គ្នាបាទ channel ទី1ឈ្មោះថាកិនឆាយាបាទកិនឆាយាគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹង vlog បាទជាមួយនឹង food ហើយនឹង traveling ផងដែរបាទជាទូទៅគាត់ផុសរៀងរាល់សប្តាហ៍តែម្ដងបាទ new video every week បាទចំណុចត្រង់នេះគឺខ្ញុំចង់បង្ហាញបងប្អូនថាគឺជាចំណុចមួយដែលតាក់ទាញឲ្យ audience របស់យើងដែលគេហៅថាអ្នក subscriber របស់យើងក៏តាមដានវីដេអូបងប្អូននេះគឺជាចំណុចពិសេសមួយដែលធ្វើឲ្យមានការតាក់ទាញមនុស្សឬក៏គេហៅថាមិត្តក្នុង YouTube ហ្នឹងក៏តាមដានវីដេអូបងប្អូនជាប្រចាំគឺកន្លែងនេះតែម្ដងបាទគាត់ដាក់អញ្ចឹងគឺល្អមែនទែនបាទខ្លីប៉ុន្តែយើងដឹងតែម្ដងបាទហើយមួយទៀតពាក់ព័ន្ធនឹងកន្លែង about នេះបាទ about នេះក៏ជាចំណុចសំខាន់ដែរគឺជាចំណុចមួយដែលបង្ហាញថាតើ channel យើងបង្ហាញពីអ្វីបងប្អូនអាចសរសេរគាត់តាមគាត់បានសរសេរជាភាសាអង់គ្លេសក៏បានសរសេរជាភាសាខ្មែរក៏បានឬក៏ដាក់ចូលគ្នាចឹងក៏បានបាទអត់អីទេហើយជាមួយនឹងនេះបាទវីដេអូរបស់គាត់គឺលក្ខណៈមួយដែលហៅថា original 100% តែម្ដងបាទជាទូទៅបើសិនជាបងប្អូនព្យាយាមផលិតនៅ original វីដេអូការរកលុយរបស់បងប្អូនគឺប្រើរយៈពេលយូរអង្វែងបាទអូខេវីដេអូខ្លះក៏ផ្ទុះវីដេអូខ្លះក៏ធម្មតាព្រោះគាត់ទើបតែចាប់ផ្ដើមទេព្រោះត្រូវការរក audience បន្ថែមទៀតបាទអូខេអញ្ចឹងគឺជាការចែករំលែកមួយហើយ channel របស់គាត់គឺទទួលបាន approve ហើយអញ្ចឹងបងប្អូនអាចទៅស្គាល់គាត់ដើម្បីភ្ជាប់ទំនាក់ទំនងល្អជាមួយគ្នាទៅវិញទៅមកបាទនៅលើវិស័យ YouTube បាទក្នុងមួយថ្ងៃម្នាក់ពីរនាក់ក៏បានដែរមួយ view ពីរ view គឺជាអ្នកដែល subscribe បងប្អូនពិតប្រាកដក៏ដូចជាមិត្តនៅក្នុងវិស័យ YouTube ជាមួយគ្នាបាទអរគុណច្រើនអញ្ចឹងគឺជាអ្វីដែលខ្ញុំចង់បង្ហាញគឺនេះកន្លែងនេះតែម្ដងណាហើយជាមួយការរៀបចំ channel របស់គាត់គឺមួយអេមបាទមាន playlist ហើយ community គាត់អាចផុសបានបងប្អូនឃើញទេផុសរូបភាពផុសអីចឹងណាបាទអូខេ channel បន្តគឺឈ្មោះថា Win Novel KH បាទ Win Novel KH គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងរឿងប្រឡោមលោកបាទអញ្ចឹងណាបងប្អូននេះប្រហែលជាប្រឡោមលោកណាបាទគឺជារឿងនិទានខ្លីហៅថាប្រឡោមលោកអញ្ចឹងទៅខ្ញុំមិនច្បាស់ដែរប៉ុន្តែពេលខ្លះយើងស្ដាប់រឿងអញ្ចឹងគឺមានអារម្មណ៍មួយប្លែកបាទគឺជាការបើសិនជាយើងវិភាគការរៀននៅរៀនវិទ្យាល័យណាទី12បាទគឺជារឿងដែលនិទានបែបប្រឡោមលោកដូចគ្នាបាទខ្ញុំធ្លាប់ឆ្លងកាត់ហើយថ្នាក់ទួយក៏មានដែរបាទប៉ុន្តែចាំជាងគេគឺចាំថ្នាក់ទី12តែម្ដងបាទកាលនោះធ្វើដើរតួផងអីផងណាបាទដល់មេរៀនរឿងគឺយើងលោកអ្នកគ្រូឲ្យសិស្សទាំងអស់គាត់ជ្រើសរើសតួហើយយើងសម្ដែងតែម្ដងបាទអរគុណអញ្ចឹងកុំភ្លេចណាចូលទៅកាន់ channel Will Nobel KH ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ក៏ដូចជាស្ដាប់នៅរឿងនិទានផងដែរបាទគឺរឿងប្រឡោមលោកបាទអរគុណច្រើនអញ្ចឹងគាំទ្រទាំងអស់គ្នានៅស្នាដៃនិពន្ធក៏ដូចជាស្នាដៃបញ្ចូលសលេងរបស់លោកគ្រូផ្ទាល់តែម្ដងហើយក៏សូមអបអរសាទរចំពោះ 1K ក្នុងរយៈពេល1សប្តាហ៍បាទសំខាន់ឲ្យតែយើងធ្វើ content ដែលត្រូវពេញចិត្តជាមួយនឹងអ្នកមើលគឺល្អហើយបើសិនជាអាចលោកគ្រូអាចយករឿងនៅក្នុងមេរៀនថ្នាក់
ទី9 ឬថ្នាក់ទី12ដែលជាថ្នាក់ប្រឡងយើងអាចដាក់ចូលមកដើម្បីគាត់ស្ដាប់ទៅគាត់អាចដឹងខ្លឹមសារខ្លះហើយថ្នាក់និយាយទៅគ្រប់ថ្នាក់ទាំងអស់ឲ្យតែឡើងវិទ្យាល័យគឺពេលខ្លះគឺសម័យប្រឡងមួយគេយករឿងចេញមកដើម្បីបង្ហាញនៅពេលប្រឡងបាទដូចជាតៃស្ក្តីបាទអូខេដល់ឥឡូវយើងអាចទៅមើល channel គាត់ក្នុងការបង្កើត playlist បាទអូខេនេះកណការបណ្ដោចិត្តយោឈ្មោះរឿងឈ្មោះដល់ហើយព្រោះមែនអូខេអរគុណច្រើនអញ្ចឹង complete control channel លោកគ្រូទាំងអស់គ្នាដើម្បីទទួលបាន subscribe ពីលោកគ្រូផ្ទាល់បាទ channel បន្ទាប់គឺឈ្មោះថា PSPKH បាទ PSPKH គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹង vlog អាយ៉ាមានគ្រូដុល្លារទៀតណោះអាយ៉ាអរគុណច្រើនសម្រាប់ដាក់នៅ feature channel បាទអរគុណច្រើនអញ្ចឹងបងប្អូនអាចចូលទៅកាន់ channel Inoito ជាមួយនឹង Mr. Mod Gaming ជាមួយនឹង Dina Melody បងប្អូននឹងទទួលបាន subscribe ដូចគ្នាហើយមើលវីដេអូគាត់បាន3ទៅ5នាទីទៅហើយយើង comment នៅក្នុងវីដេអូគាត់បើសិនជាបងប្អូនគ្នាជា audience ថ្មីបាទជាមិត្តភ័ក្តិថ្មីបងប្អូននឹងទទួលបាន subscribe ត្រឡប់មកវិញតែម្ដងបាទហើយ channel PSPKA គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹង vlog traveling ជាមួយនឹងការជួសជុលទូរស័ព្ទផងដែរអញ្ចឹង complete control ជាមួយនឹង PSPKA ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ផងដែរបាទ channel បន្ទាប់គឺឈ្មោះថា Mr. Mod Gaming បាទ Mr. Mod Gaming គឺជា channel ដែលបង្ហាញពាក់ព័ន្ធនឹង game បងប្អូនអាចទៅមើល channel គាត់ហើយបាទជាមួយនឹងការសម្ដែងក្នុងការលេង game របស់គាត់ផងដែរបាទមិនមែនគាត់ចូលសម្ដែងនៃការលេង game របស់គាត់ហើយនេះទឹកដៃអរគុណច្រើនសម្រាប់ការដាក់នៅ channel សមាគម YouTube កម្ពុជាបាទអរគុណច្រើនណាបងប្អូនគ្នាដែលចង់សិក្សាពាក់ព័ន្ធនឹង YouTube ចូលទៅកាន់ channel សមាគមកម្ពុជាបាទអរគុណច្រើនអញ្ចឹង complete ចូលទៅកាន់ channel Mr. Mod Gaming បងប្អូននឹងទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ផងដែរបាទ channel បន្តគឺឈ្មោះថាសុខុមរដ្ឋាណាបាទសុឈុំរដ្ឋាបាទឈ្មោះនេះពិបាកអានបន្តិចឈ្មោះគាត់សុខុមរដ្ឋាអធិស្ឋានអានឈ្មោះដាច់អរគុណច្រើនអញ្ចឹងបងប្អូនទាំងគ្នាអាចចូលទៅកាន់ channel គាត់បានដែលជាបងប្អូនខ្មែរនៅសហរដ្ឋអាមេរិកផ្ទាល់ដែលធ្វើពី vlog បាទអញ្ចឹងយើងអាចស្គាល់ជាមួយនឹងបងប្អូនបងប្រុសក៏ដូចជាបងស្រីបាទនៅសហរដ្ឋអាមេរិកបាទល្អមែនទែនសម្រាប់បងប្អូនគ្នាដែលចង់បាននៅគេហៅថា audience មកពីក្រៅប្រទេសបាទនេះបងប្អូនខ្មែរយើងទេប៉ុន្តែគាត់នៅប្រទេសក្រៅ USA អញ្ចឹងល្អមែនទែនបាទល្អសម្រាប់បងប្អូនគ្នាអញ្ចឹងបងប្អូនអាចចូលទៅកាន់ channel គាត់បានដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ហើយធ្វើឲ្យ channel បងប្អូន pop up នៅសហរដ្ឋអាមេរិកទៀតបាទចែក channel គាត់ធ្វើពី vlog បាទនៅប្រទេសសំទោសនៅសហរដ្ឋអាមេរិកផ្ទាល់តែម្ដងបាទការរៀបចំ playlist អូខេបាទជាមួយនឹង about បាទអូខេអរគុណច្រើនល្អមែនតើបាទមាន about មានអីត្រឹមត្រូវអញ្ចឹងនៅខ្វះតែបន្តិចទេនៅខ្វះតែការរៀបចំ home ខាងមុខទេបាទអូខេអញ្ចឹង complete control ជាមួយ channel បងប្រុសទាំងអស់គ្នានឹងទទួលបាន subscribe ពីគាត់ផ្ទាល់តែម្ដងបាទចេញមកពីសហរដ្ឋអាមេរិកផ្ទាល់បាទ channel បន្តទៀតគឺឈ្មោះថាសុខេង lifestyle បាទសុខេង lifestyle ក៏ជា channel មួយដែលនៅសហរដ្ឋអាមេរិកផងដែរបាទអូខេគឺជាការណែនាំពិសេសសម្រាប់បងប្អូនគ្នាដែលនឹងទទួលបានពីម្ចាស់ channel ដែលមកពីសហរដ្ឋអាមេរិកបាទអូខេអរគុណណាសង្ឃឹមថាបងប្អូននឹងទទួលស្គាល់ទាំងអស់គ្នាទទួលភាពជោគជ័យនៅលើប្រព័ន្ធ YouTube ទាំងអស់គ្នាទាំងបងប្អូនគ្នាមិនមាន monetize ឬក៏មាន monetize គឺអាចស្គាល់គាត់បានដើម្បីយើងភ្ជាប់ទំនាក់ទំនងទៅយើងជោគជ័យទាំងអស់គ្នាបាទ channel ចុងក្រោយគឺឈ្មោះថាឆាយស្រេងបាទឆាយស្រេងគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការញ៉ាំអាហារជាមួយនឹង vlog ផងដែរបាទអូនេះឌូបៃអូគាត់ធ្លាប់ទៅលេងឌូបៃទៀតណោះអូខេអញ្ចឹងល្អមែនតើសម្រាប់បងប្អូនគ្នាបាទនឹងទទួលបាន subscribe បើសារគាត់ធ្លាប់ទៅឌូបៃអញ្ចឹងគាត់ពិតជាមានមិត្តភ័ក្តិដែលជា fan របស់គាត់គឺនៅក្រៅប្រទេសបាទអញ្ចឹងល្អមែនតើបងប្អូនក៏អាចស្គាល់នៅក្នុង channel របស់គាត់ក៏ដូចជានឹងមានបងប្អូននៅក្រៅប្រទេសមកកាន់ channel បងប្អូនអស់នេះផងដែរបាទល្អមែនតើហើយជាមួយនឹងការ vlog របស់គាត់ជាមួយនឹងការញ៉ាំអាហារបាទលក្ខណៈបែបហ្នឹងគេហៅថា people and vlog ណាបាទព្រោះវាជាលក្ខណៈចម្រុះចូលគ្នាបាទ
ប៉ុន្តែវាមិនចាក់thêmគ្នាទេព្រោះលក្ខណៈញ៉ាំផងលក្ខណៈដំណើរកំសាន្តផងវានៅតែ content នៅក្នុងចំណោមតែមួយបាទអត់អីទេហើយយើងមានបែងចែក playlist ណាអូខេនៅបែងចែក playlist ទៀតមួយទៀតពាក់ព័ន្ធនឹង eating ឬក៏ traveling ចឹងមកបាទយើងបែងចែកណាដោយសារនេះគឺ eating អានេះ traveling ចឹងយើងដាក់ traveling មួយតែឯងទៀតទៅបាទនេះអូខេចឹងយើងអាចបែងចែក playlist ជាមួយនឹង eating ហើយជាមួយនឹង traveling មួយទៀតបាទអរគុណហើយ about នេះយើងសរសេរអូខេបន្តិចចឹងក៏បានដែរពាក់ព័ន្ធនឹង lifestyle ឬក៏ traveling បាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូននឹងគាំទ្រ channel ទាំងអស់នឹងទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់តែម្ដងបាទអរគុណបាយបាយជម្រាបលាកុំភ្លេច click subscribe ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube